តើបបាក់ចិត្តឬក៏តានតឹងក្នុងអារម្មណ៍ខ្លាំងនឹកឃើញដំបងគេច្បាស់ជាគ្រឿងសង្វឹងអីតើបងប្អូនឆ្ងល់អត់ថាតើហេតុអ្វីបានជារាល់ពេលដែលយើងបបាក់ចិត្តឬក៏គិតច្រើនបែបហ្នឹងតែងតែនឹកឃើញនឹងគ្រឿងសង្វឹងមុនគេអញ្ចឹងដូច្នេះក្នុងវីដេអូមួយនេះនឹងលើកឡើងនូវហេតុផលចម្បងចម្បងចំនួន3ដែលធ្វើឲ្យអ្នកដែលគាត់សេតជារៀងរាល់ថ្ងៃច្រើនតែជ្រើសរើសយកនៅគ្រឿងសង្វឹងយកមកកំដរជានិច្ចពេលពិបាកចិត្តពេល stress តានតឹងពេល set នៅក្នុងរឿងអីក៏ដោយតែងតែជ្រើសរើសយកនៅប្រភេទគ្រឿងសង្វឹងដើម្បីយកមកលួងលោមចិត្តខ្លួនឯងនេះគឺជាវិធីសាស្ត្រដ៏ពេញនិយមមួយសម្រាប់យុវវ័យនិងមនុស្សពេញវ័យមួយចំនួនធំក៏តែងតែជ្រើសរើសនៅក្នុងអំឡុងពេលដែលគាត់ពិបាកចិត្តឬក៏គិតថាធ្វើអ្វីអត់ចេញយ៉ាងណាមិញផ្សារភ្ជាប់ជាមួយនឹងគ្រឿងសង្វឹងនឹងផងដែរនៅក្នុងវីដេអូមួយនេះចង់លើកឡើង3ចំណុចធំធំដែល3ចំណុចធំធំនេះដកស្រង់ចេញពីបញ្ហាផ្ទាល់ដែលកើតមាននៅក្នុងសង្គមហើយអ្នកជំនាញក៏ត្រូវបានរកឃើញពីបញ្ហាមួយចំនួនហ្នឹងដែលលើកបង្ហាញទៅកាន់អ្នកដែលគាត់កំពុងតែមានបញ្ហាញៀននឹងគ្រឿងស្រវឹងដោយមិនដឹងខ្លួនផងដែរចំណុចទី1មូលហេតុដែលត្រូវបានគេរកឃើញថាសម្រាប់មនុស្សពេញវ័យមួយចំនួននៅពេលណាដែលគាត់ពិបាកចិត្តគាត់ជ្រើសរើសនៅគ្រឿងស្រវឹងយកមកផឹកជាប្រចាំហ្នឹងគឺដោយសារតែសារជាតិនៅខាងក្នុងគ្រឿងស្រវឹងហ្នឹងគឺវាមានមុខងារមួយនៅក្នុងការធ្វើឲ្យផ្លូវចិត្តក៏ដូចជាខួរក្បាលរបស់យើងហ្នឹងស្ពឹកបណ្ដោះអាសន្នដោយលក្ខណៈមួយនេះគឺវាអាចនឹងធ្វើឲ្យអ្នកដែលគាត់ទទួលទានធូរស្រាលបណ្ដោះអាសន្ននៅក្នុងអំឡុងពេលទទួលទានគ្រឿងស្រវឹងហ្នឹងហើយមួយទៀតតែទៅជាមួយនឹងអ្នកដែលគាត់អត់សូវចេះនិយាយនៅក្នុងអំឡុងពេលដែលអត់ស្រវឹងក៏អាចនឹងនិយាយនៅបញ្ហាដែលខ្លួនឯងកំពុងតែប្រឈមហ្នឹងនៅក្នុងអំឡុងពេលដែលខ្លួនឯងស្រវឹងផងដែរចំណុចទី2វាកើតចេញមកពីទម្លាប់ដែលបង្កើតឲ្យមានជាប្រចាំថ្ងៃនឹងតែម្ដងដោយចំណុចទី2នេះគឺផ្សារភ្ជាប់ចេញពីទី1មកដែរទេដោយសារតែគ្រឿងសង្វឹងគឺវាមានទូរនីតិធ្វើឲ្យខួរក្បាលក៏ដូចជាផ្លូវចិត្តរបស់យើងនឹងស្ពឹកបណ្ដោះអាសន្នអញ្ចឹងនៅពេលណាដែលបកគោម្នាក់គាត់ញ៉ាំគ្រឿងសង្វឹងហើយក៏ទទួលបានអារម្មណ៍បែបហ្នឹងហើយគាត់បន្តទម្លាប់ផឹកជាប្រចាំយូរយូរទៅវានឹងធ្វើឲ្យខួរក្បាលរបស់គាត់ចាប់បាននូវទម្លាប់មួយថ្មីទៀតដែលតែកតឹងជាមួយនឹងអំឡុងពេលសេត្រូវតែនឹកឃើញគ្រឿងសង្វឹងមុនគេទោះតែបានផឹកគ្រឿងសង្វឹងទៅអាចធ្វើឲ្យផ្លូវចិត្តរបស់គាត់បានធូរស្រាលនឹងចំណុចចុងក្រោយដែលវាផ្សារភ្ជាប់មកពីបរិបទសង្គមតែតឹងជាមួយនឹងការឲ្យតម្លៃទៅលើគ្រឿងសង្វឹងនៅក្នុងអំឡុងពេលដែលខ្លួនឯងពិបាកចិត្តឬក៏សប្បាយចិត្តអញ្ចឹងការឲ្យតម្លៃបែបហ្នឹងមនុស្សអាចនឹងធ្វើតាមគ្នាមិនថាស្ថិតនៅក្នុងវ័យណានោះទេនៅពេលណាដែលស្ថិតនៅក្នុងបរិបទសង្គមមួយដែលគេតែងតែឲ្យតម្លៃទៅលើគ្រឿងសង្វឹងមិនថាផឹកនៅក្នុងអំឡុងពេលដែលសប្បាយចិត្តឬក៏អំឡុងពេលសេកនោះទេអញ្ចឹងគ្រប់បុគ្គលដែលគាត់រស់នៅក្នុងបរិបទនោះគាត់នឹងជ្រើសរើសយកនៅទម្លាប់មួយហ្នឹងមកធ្វើឲ្យខ្លួនឯងជាប្រចាំដូចគ្នាទៅនឹងមនុស្សដទៃទៀតផងដែរដូច្នេះនេះគឺជាហេតុផលគោលគោមួយចំនួនផ្សារភ្ជាប់ជាមួយនឹងអ្នកដែលគាត់ពិបាកចិត្តហើយផឹកគ្រឿងស្រវឹងមែនទែនតើបើសិនជាយើងស្វែងយល់ឲ្យស៊ីជម្រៅទាក់ទងជាមួយនឹងការទទួលទានគ្រឿងស្រវឹងហ្នឹងមិនទាន់មានការសិក្សាស្រាវជ្រាវណាថាវាអាចនឹងជួយទៅដល់សុខភាពផ្លូវចិត្តរបស់យើងនៅក្នុងអំឡុងពេលពិបាកចិត្តនោះទេមានតែបង្កជាផលប៉ះពាល់អាក្រក់ទៅកាន់ផ្លូវចិត្តរបស់យើងហ្នឹងកាន់តែធ្ងន់ទៅ